អង្គអឺខ្ញុំកណាទឹកបណ្ណាម្ដងទៀត។ ឥឡូវមើលព្រះអង្គខ្យល់ចាប់កោខ្យល់ពេញអញ្ចឹងនេះខ្នងលើគុណមែនទេ? អឺប្រចាំព្រះអង្គចាអធិការវត្តសំគីរាំងសីនេះ ឥឡូវប្រឈួនហើយ លោកគឺថានឿយហត់សម្បើមនៅការទប់ទល់ទប់ស្កាត់នឹងអាញាធរដែលមកចរចា មិនបានផ្ដល់កិត្តិយស មិនបានផ្ដល់លទ្ធភាពត្រឹមត្រូវឲ្យប្រជាពលរដ្ឋ។ ដូច្នេះព្រះអង្គជាចៅអធិការវត្តសំគីរាំងសីនេះ ពនាមសវណ្ណរា សៀងសវណ្ណរានេះ ឥឡូវនេះព្រះអង្គកោសខ្យល់ហើយ។ អូ មើលចាំមើលខ្ញុំកណា ប្រហែលជាមានថ្នាំនៅសល់បន្តិចបន្តួចប្រគិនព្រះអង្គ។ ដូច្នេះបើព្រះអង្គដួលមួយទៀតទៅ បានព្រះអង្គតតគ្នាទៀត ដូច្នេះយើងមិនត្រូវការទុកឲ្យព្រះអង្គដួលទេ ព្រះអង្គប្រឈួនសម្បើមទៀត។ អឺដូច្នេះសូមបងប្អូនមេត្តាជ្រាបថា ព្រះអង្គជាចៅអធិការវត្តសាមគ្គីរាំងសីខ្មែរកម្ពុជាក្រោមនេះ ដែលបានផ្ទុកដ៏មានទម្ងន់មួយ គឺថាប្រជាពលរដ្ឋបងប្អូនខ្មែរមកពីកញ្ចេះ400គ្រួសារជាង ដែលខ្ញុំថតនេះ ខ្ញុំនឹងបញ្ជូនបញ្ចេញទៅឲ្យបងប្អូនមើលគ្រប់គ្នា ហើយសូមមេត្តាបងប្អូនជ្រាបថា ព្រះអង្គសូមមេត្តាទុកលេខ ព្រះអង្គលេខទូរស័ព្ទព្រះអង្គប្រហែលទៀត ដើម្បីគេខលមកផ្ទាល់។ ព្រោះលេខ0ទូរស័ព្ទអាត្មា017 017 53 53 77 45 45។ ហើយព្រះអង្គពនាងពនាមសៀងសវណ្ណរា ដែលជាចៅអធិការវត្ត ហើយព្រះអង្គមិនខ្វល់ខ្វាយមិននេះទេ គឺថាព្រះអង្គតែងតែមើលទុកសុខទុក្ខប្រជាពលរដ្ឋបងប្អូនខ្មែរយើងដែលរងទុក្ខវេទនានេះ។ បាទ សូមអរគុណ។ បាទ។